You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy bát chiu a zì sáy. Nǐ chi càm bì tiệp xáy rụ bát bát chiu a zì sáy chiết phía xa Khmer. Bát chiu a zì sáy sôm pha cùm lục nè niêng tèng ó. Pi rát thiên nhi Washington, nay sa rát Amrit. ចាននាងខ្ញុំសូមជម្រាបសួរលោកនាងអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននាងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទថ្ងៃកោដ14កើតខែមករាឆ្នាំម្សាញ់បញ្ចស័កពុទ្ធសករាជ2563ហើយដល់ត្រូវនឹងថ្ងៃទី16ខែធ្នូគ្រិស្តសករាជ2018ចកិច្ចចាប់ដើមនេះនាងខ្ញុំសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃ អ្នកគ្រប់គ្រងគណៈបកប្រជាជាតិរាប់ម៉ឺននាក់ទាមទារឲ្យលោកហ៊ុនសែនចោះចេញពីតំណែងសាលារាជធានីភ្នំពេញប្រតិកម្មថាគណៈបកប្រឆាំងមិនបានគោរពតាមការណែនាំធ្វើបាតកម្មបរតនខេត្តពោធិ៍សាត់ក្រុងកោះវ៉ាឲ្យក្រុមហ៊ុនលោកអុកញ៉ាត្រីភិបប្រកល់ដីមកឲ្យអ្នកភូមិវិញដោយគ្មានលក្ខខណ្ឌ ចាក់គ្រូសាជនរងគ្រោះម្នាក់ដែលត្រូវបានជួញដូរស្វែងរកកិច្ចអន្តរាគមន៍ឲ្យកូនត្រឡប់ពីប្រទេសចិនមកវិញរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតការជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានពិស្ដា មេដឹកនាំគណៈបក្សប្រជាជាតិប្រកាសថានឹងធ្វើបាតកម្មហែកក្បួននៅថ្ងៃច័ន្ទនេះទៀតហើយនឹងបន្តធ្វើជារៀងរាល់ថ្ងៃដើម្បីទាមទារយុត្តិធម៌ជូនម្ចាស់ឆ្នោតនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអ្នកគ្រប់គ្រងគណៈបក្សប្រជាជាតិរាប់ម៉ឺននាក់ដែលបានចូលរួមមហាបាតកម្មអហិង្សាកាលពីថ្ងៃទី15ខែធ្នូម្សិលមិញបានដង្ហែក្បួនបាតកម្មតាមវិធីសំខាន់សំខាន់មួយចំនួនដោយស្រែកទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ
ខណៈបកកណ្ដាលអំណាចប្រជាក្នុងការជំរុញឲ្យមានការស៊ើបអង្កេតពីភាពមិនប្រក្រតីនៃការបោះឆ្នោតក៏ព្រោះតែមិនហ៊ានទទួលស្គាល់ការពិតហេតុនេះហើយជំរើសចុងក្រោយរបស់គណៈបកសង្គ្រោះជាតិនោះគឺទាមទារឲ្យមានការបោះឆ្នោតឡើងវិញ លោកបានវិចារមានសេចក្តីរាយការណ៍អំពីស្ថានភាពនៃការតវ៉ានេះនិងគម្រោងធ្វើបាតកម្មបន្តទៀតរបស់គណៈបកប្រឆាំងបាទអ្វីដែលផ្លែជាងលើកមុនមុននោះគឺក្រុមបាតកនឹងហាក់ដូចជាមានសារសំខាន់មួយដែលជាមិនស្គាល់លើពីមុនទេជាសារនោះគឺទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសពីតំណែងតែម្ដងក្រុមបាតកក៏ពេលដែលមុនលោកសំរងស៊ីនិងលោកកឹមសុខាមកដល់ មានអ្នកតែជាកោសាលោកហ៊ុនសែនគឺមានអ្នកបន្តថាចុះចេញពីណៃហើយនេះគឺជាចំណុចដែលផ្លែមួយខុសពីបាតកម្មលើមុនមកលោកកឹមសុខាមានសារសំខាន់ចំនួន2ចំណុចគឺទី1គឺលោកជឿទីឲ្យមានការបោះឆ្នោតឡើងវិញដោយបានបញ្ជាក់ហើយនឹងដើម្បីធានាឲ្យមានការជឿនលឿនខ្សែជីវិតសុខាភិបាល ចំណុចទី2ហ្នឹងគឺលោកសំសុខានឹងបានពំរាមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើមិនជាមិនព្រមចុះចេញពីតំណែងហើយមិនព្រមបោះឆ្នោតឡើងវិញទេនោះនឹងមានចលនាមួយបានន័យថាចលនារបស់ប្រជាជននឹងមិនសុខចិត្តហើយក៏ទាមទារឲ្យលោកហ៊ុនសែនធ្វើតតែបានលោកសំសុខាបានបញ្ជាក់សារចុងក្រោយគួរចាប់អារម្មណ៍ថាបើមិនចុះតាមសម្រួលឬក៏ចង់ឲ្យគេទាញចុះនេះគឺជាសារដែលពំរាមទៅកាន់ រដ្ឋាភិបាលបាទហើយចំពោះលោកសំរងស៊ីវិញគាត់បញ្ជាក់ថាការដឹកនាំរបស់លោកហ៊ុនសែននឹងមានបញ្ហាច្រើនធ្វើឲ្យប្រជាពលរដ្ឋមិនសុខចិត្តការបោះឆ្នោតនឹងប្រកបដោយភាពមិនប្រក្រតីអីច្រើនអញ្ចឹងរដ្ឋាភិបាលត្រូវតែចុះចេញពីតំណែងហើយធ្វើការបោះឆ្នោតឡើងវិញហើយចំណុចរបស់លោកសំរងស៊ីចំណុចមួយទៀតលោកក៏បានលើកឡើងថាអ្នកស្រីជីងឡាក់ដែលជានាយករដ្ឋមន្ត្រីថៃនឹងមានភាពខ្ពង់ខ្ពស់ជាងលោកហ៊ុនសែន ដោយសារតែនៅស្រីជីងឡាក់នឹងគាត់ព្រមតាមចិត្តប្រជាជនព្រមតាមការទាមទារបស់គណៈបព្វឆាំងដែលទាមទារឲ្យមានការបោះឆ្នោតលោកសំរងស៊ីក៏បានបញ្ជាក់ជាថ្មីម្ដងហើយម្ដងទៀតថាលោកមិនមើលងាយស្រ្តីទេលោកគឺគោរពស្រ្តីស្រីជីងឡាក់ហ្នឹងប៉ុន្តែលោកបានផ្ញើសារផ្សំផ្សាលោកហ៊ុនសែនថាអ្នកស្រីជីងឡាក់ជានាយករដ្ឋមន្ត្រីប៉ុន្តែលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីនេះគឺជាពាក្យមួយដែលយើងមិនធ្លាប់ឮទេកាលពី
trong bên phát cam bò phải chia phù rót nó cứ khơi minh phải chia phù rót ở phía trên ban ở cọ xe chỉ đá chó hai nhà khác nó lượt bay qua cùng ở cầm phạt tập con chân chặt bay như anh chân thầy mà thấy ở vây đại dương lượt lang ha rót thập bị bá mình ăn nhát thôi thằng bạn ở bên sang hai cái buôn tiền còn tay mình tay phải chỉ đá chó tập con nó tay chia sầm rùa chỉ đá chó thì là tao bên sang hai cái buôn giang rồi luôn từ mình chúng ta tha ở chấm nước thằng on đi ai mình thấy nó tham biệt báo thì quạt ăn được rồi rồi có quạt bao lâu thôi cái nào phải sang hai cái buôn bỏ sân kia ca nó mát ra mình thôi cái nào phải sang hai cái buôn men số ba chuyển viên ca chỉ nghe rồi có ca kho qua kia rồi có ca riêng tục pi thầm lặng mặt cái dây hơi các chị bạn chưa mình thấy có lịch ra cho mà chúng luôn đấy có tham biệt chuyện ha mê này càng lớn thì chuyện ha thôi ca pia số ba thì phạt có thôi bà phơi ao bà được co hai cái buồn kia thang có buồn phơi rồi bỏ ở cái nắp hàng nắng ai chỉ ca vô prom pi ở sầm nã sầm mặt cái dài đi bờ tam ở nè vì phía mà chìm nuôn có tan ở lợn lang mong bạn miên prom bà được co mà chìm nuôn cũng không thể nã nơi thì liền bị chia thành tập tái miên chàng tập song miên chàng tập cọ miên ca chuột chôm kia miên ca tập tua miên là ha thì chơi rồi nó vô bài anh chăng còn thấy có miên chi chân nơi nông phơi những quạt mà mơ cha nên là chi liên được chia sẻ với tay hơi chấm luôn mà lúc đại nạn nơi chi liên được chia sẻ với tay và việc tiếp năng phạt cam lợn mồn bôi lúc tự nhiên tập trung đôi chỉ thay chân lợn mồn hay toàn nó có đôi chỉ bỏ thay chân lợn mồn này đi cứ chia ca nạn nơi bỏ thì chia bỏ luôn nơi tam hết ai còn mình hai từ cha bị bàn cho mang chung tầm tiền con ở nẹt khác có con thang con đô bà đại tam đồng xa mê phi mình lục ở tâm bà xa này kết vơi bảo mạng ngay cái con ở vơ tầng phần đăng ngày còn đây ở thân hạ đăng ngom còn đã bảo tưởng chúa chiếc nâng ban ở phần trẻ tha một men để phát tạc cam nơi tiên liên để chia đập tay anh thì khi mình vơ phát tạc cam nơi tu trang và tê chiếc hai vơ là dạ tên là hốt ở đó ở phần hai nó còn đây rụng chiếc nơi phát tạc cam nữa mình vơ tên tên nghĩa lúc sau này khi bị chết thì nói mình sẽ bắt cứ hai cái buồn đó ngày group play từng off group play từng off bản thân gì mình đã bảo thị trường nó mình prom từ group play hay miền tây nam mỗi nút lần miền ca chốc trở lại nam mỗi hay bị chết và cô và cả những cha xa nào lộ hôn san lý lộ hôn san trầm bán cho trên kia này và đây cho mình toàn tour ban ca soi to thì khi rồi tham bị bảo bình thế thà ta vô đợt na chung với nhà bạn nhà hàng bạn chúng mình đăng tha nền miên ở ban hà vậy cả lá hai con mình đăng tha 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 là ca này vô phải nên mình bị quật từ dòng máy tay dương trăm tám đàn vượt ngọt này bạn còn thái ta được cam quốc là bạn còn cuộc chiến nó còn những ai mình khúc liêm liêm này bậc con á luôn ví dụ rằng tây hôn sai này cũng cùng thành một bên trên lại cách nơi chụp con nó lộ chơi prom vừa tam sầm na bỏ cái đạp tạo thành cuộc chiến nó cứ ở miền ca bỏ cho lần vinh từ có cả này ai có tiếp nào mui được cùng miền ca cho cha nào mui thì sầm nặng cả nặng phạn với chi chân cam với chi nên cả nặng phạn với chi nô bạn còn thái mình toàn miền ở sầm nhà nào mui bị che tha là phạn thành phi miền ca cho cha thì là vinh thể mà ba đó còn thể liền là cha luôn là những tập bàn tháp sắc rực rỡ rồi bàn lục bàn bích cha đập bàn rực cá bị ti liên bị che thập tay cá bị chụp mình luôn là những cái tìm thấy cầm bắt cò rập mền nè đập bàn chiều rùm khay của bồn tàu ván chiều mui nâng cả nắp sắc rực rỡ cá bị mờ mịn phía trên chỉ cả sự có đại vừa đầm ná pi bàn đá khát chỉ tràn cha bờ tầng nú àng thả bộ kế bàn túc trâu cá bờ mồ phò sứ đầm lốn bộ chiết đám đầm bấy một rùm khnê chụp rốn nhà miền cá bò chọt làng vinh nâng sầm đô nè đập nòm nè sợi ốc sao bri rica អ្នកគាំទ្រគណៈបកសង្គ្រោះជាតិមកពីក្រុមខេត្តក្រុងបានទាមទារឲ្យលោកហ៊ុនសែននាយករដ្ឋមន្ត្រីលាឈប់ពីតំណែងនិងសូមឲ្យមានការបោះឆ្នោតឡើងវិញការទាមទារនេះបានធ្វើឡើងនៅក្នុងការជួបជុំអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅថ្ងៃអាទិត្យទី15ខែធ្នូឆ្នាំ2013ក្នុងទីលានប្រជាធិបតេយ្យគ្រូបង្រៀនវិទ្យាល័យបឹងកេងកងលោកសេងថៃវរៈឲ្យដឹងថាក្នុងនាមជាមន្ត្រីរាជការ ប្រាក់ខែចាយមិនក្រាន់សម្រាប់ម្នាក់ទន្ទឹមនោះប្រាក់ខែកូន5000រៀលមិនអាចទិញបាយមួយចានសម្រាប់មួយពេលផងតើឲ្យគ្រួសារគាត់រស់នៅដោយម្ដេចហ៊ុនសែនគាត់ធ្វើរហូតក៏បានទេគាត់ទទួលយកដែរឲ្យតែគាត់ត្រឹមត្រូវប៉ុន្តែបើគាត់អត់ត្រឹមត្រូវគាត់ត្រូវតែចោះចាញ់ដើម្បីឲ្យអ្នកថ្មីដឹកនាំតាសំសំរុំយន្តគាត់ត្រឹមត្រូវគាត់មិនអ្នកបានប្រាំពាន់ប្រពន្ធមិនអ្នកបានប្រាំពាន់
bạn chẳng phải quan trai quan ắt không mặc khai ai sự phiền quan nó con quan trai ban ắt không mặc khai nó con sự phiền con hôn trai nó con trai mở con riêng trai mở con phụng hiền phiền chôn trai mở đẹp khai đẹp quan nó ban sang mà liệt phong không mặc khai nó ai quan thời chẳng mà trầm thở cấm bậc xa sọc mềm mượt lục cung sầm á lại đằng thá phum không ai chế chán cầm phong tại ao chôn chiết Việt Nam căn cắp đường ruộng nữ lục tháp phum ẩm phò không không chăn mùi sọc mềm mượt chế phum không ai từ Việt Nam cướp cường bạch bắn hai nửa bể bạch nát การปิดท้ายที่มาไปปรับใบคายกักดาภูมินุ่มเมียนชั่วขนมบัญชีบัชนาวรบกโจบบอลปัตตาเวียดนามมันเอาไปเชียร์ปรัดขมายจะร่วมบัชนาวเตมูลเหตุนี้เติมมันเทรดิชกาโมโจร่วมปาตกรรมจีมวยคณะปะสังครูเจียเตรียมเตะไอเนตดักน้อมจ่อแจ้งปีดำไนดำใบไอเนตทำไมบานซาเร่กำนัดปรุงแดนกัมพูชีนั่งประเทศจัดค้างหลังวิ่ง อันเลยในตึกในยูนคังคาไปเดอร์ยูนในเนอร์ดาปลายูนในเนอร์หมอดโจโจภูมินั้นจะดาปลาเจียโตยูนนะให้ไปเจอปลอดยูนนั้นยูนไปกรุบเครื่องเหมือนสันยูนในขมายไปในยูนไปกรุบเครื่องกาซิโก้บอกปิดแคตตะไก่สกตรามก็นั่งสกปรีกับบ้าอาอังท้าปวกวัดตกใส่ตุ่มเป็นสายเจ้าให้จำนายลอยตอคลุนหมอดโจร่วมกอมโตรกระนาปะสังกรูเจียโปรแต่กะเสร็จพอใส่กับปงจุนโดเทียไทรกล่าวหมดปอนเรียลขนมมวยกิโลกรัมดำไล่ใส่จอกเท่านี้คือปุ้ยปีตุ่มหนึ่งนอมโ
tiêm tiêm lạc đu chọn ở đu món đu cho món ở lô con sáng nó chọc chênh món quạt đặc nôm và tê chết nâng đôi ta ở đi châm ra ơn tổng mục sao bởi mạng ra đi phụ kê rồi đi chạm nạ thống nạ tu phải chia phô rát đột nhóm là hềm hàm à mình rì cháy à vì là rọt lịch xài khuôn miền đó xài phải chia chôn là hềm hàm chôn chết đám thiệt tạch cắn không tập anh lỡ khai rọt nạ kỳ rì đằng thá quát quam trô ở miền cả bọc nọt làng vấn bố đây cả sạch cam nâng đầy kê đồn tá trái rọt tha phị bà là nạp tị bốn tê ai cọng hôn Việt Nam chụp bóng plan đầm nắm tê xâm bánh bây ạ phì rẹ đồn tá hỏi chào tha chôn chết đám rô nơi khăn ông đầy xăm bà tiên xe tư cách tư vinh đây xa chúng ta kêu rùm lộp ọt thật hơi và con ta ở toàn mọc đoàn khi ông tê viên đừng chiên mọc đoàn khi ông đây và xin chìa nữ dụ rùm tây hôn xa nên nâu ta bằng tỏ chứ nâng hai bàn chìa chèm không prưng tục sắc bên tên và mần trâm ta bằng nâng tê miên ca rùm lộp ông piên lư ở rê lư tám đoàn phần lê xe sán cùm hôn chân kì cầm rộng bôm miếc tầng ọc bó rát mọc bị sọc cây xì mà khát mần đồ kỳ rí sông mần bình chân chú mô hệ đằng thá đầy rai nâng prê chơ nông khát mần đồ kỳ rí trời rõ tha phị bà là nạt mũn phá đo lại cọng hôn bỏ tế chi dọc nâng bóng plan ọ hơi đánh bà chìa bó rát cầm phông rô nữ đài ở vốt tớp quát chồng này prạp đòi khuôn mà nẹ prạm mần rìa mọc quam trô kà nạ bạc sân cổ chiếp sông ai cây tầm rung nẹ đặc nôn rõ tha phị bà phát chập bòn ខ្ញុំអរណាស់បើសិនជាលោកដឹកថ្នាក់ដឹកនាំបានឲ្យបោះឆ្នោតថាថ្មីក៏ខ្ញុំក៏អរដែរប្រជារដ្ឋខ្ញុំក៏ទាមទារយ៉ាងដែរពោះថាបាត់ទៅបាត់សម្លឹកឆ្នោតច្រើនណាស់ប្រជារដ្ឋខ្មែរយើងដោយថាបានលុយបន្តិចបន្តួចហ្នឹងមកមកធ្វើបាតកម្មបានបីជាតិពោះខ្ញុំនេះខ្មែរខ្លាចបាត់បង់ដឹកដីដីសម្បត្តិហ្នឹងកៅសិបប្រាំបួនឆ្នាំឆ្នាំស្លាប់បាត់អស់ទៅហើយបើចឹងខ្ញុំតនណែទៀតខោតាពេលផងនិស័យហ
ជាតិចាប់ឆ្នោតបានកៅសិបកៅអីណានតិបួនមកការដឹកនាំប្រទេសកាន់តែអាក្រក់ព្រោះធនធានធម្មជាតិវិនិស្តឺសូនហើយបន្លំជាលេះដាំកូនឈើតិចតួចមិនស្មើទំហំកាប់បំផ្លាញរីឯកងត្រាវិនយោគផ្ដល់ទៅឲ្យជនបរទេសកាន់កាប់ធនធានក្នុងស្រុកឡើងដល់ទៅ90%ឆ្នាំទន្ទឹមនោះមន្ត្រីរាជការតំណាងរាស្ត្រមើលងាយអ្នកបោះឆ្នោតឲ្យទើបគាត់មកសុំបដូរអ្នកដឹកនាំឬបើសឿងសូមបើកឲ្យបោះឆ្នោតឡើងវិញ ខ្ញុំមកនេះខ្ញុំសូមទាមទារឲ្យហ៊ុនសែនដឹកនាំរឿងបើសឿងសូមបើកឲ្យបោះឆ្នោតឡើងវិញយើងមកនេះខ្ញុំសូមទាមទារឲ្យហ៊ុនសែនដឹកនាំរឿងការគាត់ហើយព្រោះគាត់លោកព្រៃឈើលោកខ្ញុំលោករ៉ែអស់ហើយអញ្ចឹងខ្ញុំសូមឲ្យគាត់ចុះវិដំណែងខ្ញុំមិនត្រូវការគាត់ទៀតទេដឹកនាំចឹងទេកសិករមកពីខេត្តបាត់ដំបងស្រុកសំពើលួនឈ្មោះភក្តីអដឹងថាមុនបោះឆ្នោតអ្នកឃោសនាសុទ្ធតែអះអាងថាតម្លៃកសិផលឡើង
là hốt về phá phô là xếp cách con tay bố mình phước có về tẹt tôn là xếp cách đài và bố xếp cách lấy về tì xa lấy tùm ninh bó chân lang lang cọp bộ ấy nè và nách cạn phá bó cạn thì có với tiếp bóng hốt mòn chốc chốc đó tiếp phư lên trong cao mòn tới lấy nơi mà lâu hát ba nó phô nó nè môi phô rối và nên lên trong phước với tay bố mình phước tục đầy cháu về hốt cao. Tới phía này, bộ rộn mộc bị khách bằng thế miền chơi sọc thầm mọc bố ở hàng thá, đầm lái chuông đô mơm đầm lồng mí, cầm phông lang thay chiên chạm mụn. Hai con mình miên con trâu cho chút, tia dọc lưới được chạm mụn đáy, đài bà chế bộ rộn càng nó khai kế mình hình tò bà. Vẫn tái cài bì, bà chế bộ rộn bạc báo, tò bà rụp rụm chỉ mùi cả nạ bạc xong cửa chiên mốc, cầm mình trái thư lọc chùm rất dọc bạc tàm phơi bàn thòi chọc.
sau nó biến chanh tôi thấy mùi cái lô nó hốt đọc bát chẳng hãy lùi bát bần tế tế ảnh con trôn lô thoa chẳng nói chọn dịa đèn bằng thật cuốn vì vô thay đề có bần tế là biến là biến chôn tao bá vì vậy hát đôi dịp phép thư sản thôn bàn ọt ập tàu miền bánh hà tàn tăng đi tế cao muốn mùi vô mà lan bay bật bạc thay bóng bốn bà rốt mà chẳng nôn khi ông nhé để chăm tấu bật tháng bật phư phư ơi bó cho chanh tầm nào bốc kì dốt đăng chân à ការជួបជុំអ្នកគាំទ្រគណៈបកសង្គ្រោះជាតិគឺជំហររបស់ពួកគេឈានមកដល់មួយជំហានពីការទៀមទាសម្រាប់សន្លឹកឆ្នោតទៅជាការសម្បោះឆ្នោតឡើងវិញ ជំហានទី2យើងទៀមទាឲ្យមានការកែតម្រង់ដើម្បីឈានទៅការបោះឆ្នោតសាឡើងវិញមិនមែនបោះឆ្នោតនៅអាណត្តិទី6ទេបោះឆ្នោតសាឡើងវិញនៃអាណត្តិទី5ពីព្រោះអ្វីដែលធ្វើឲ្យលទ្ធិប្រជាធិបតេយ្យឈ្នះឲ្យខ្មែរយើងមានគ្រឹះពិតប្រាកដលើលទ្ធិប្រជាធិបតេយ្យត្រូវតែស្ដាប់ប្រជាពលរដ្ឋបាតកោមកពីឃុំអមលាំងខេត្តកំពង់ស្ពឺសូមមិនបញ្ចេញឈ្មោះឲ្យដឹងថាបាតកម្មច្រើនដងរបស់គណៈបកសង្គ្រោះជាតិនៅក្រុងភ្ន
ังปัตกอดอนมกปัตกรรมอันตอบอันตอบเทียบกำลังสมัติการเตรียมกาเปียแต่เพื่อนยุรังไตรโลกท่านในจิตโจกใจระบบปัตกอใต้ตัวจิตยังนะกาเตรียมเตียนในใต้บันโตระหดเมียนกากายตำรงเนี่ยดักนอมวิทยุอาจิสไรมันอาจแตะตรงมันไตรนอมเปียขณะปะประจิจนกัมพูชีบำเพลือตอบหนังกาเจ้าปีเนี่ยความเท่าขณะปะสังครัวจิตบานเตในทางอาทิตย์ติดพรำคายธนูเนียงขยมอกสายบริวิทยุอาจิสไรพนมเปิงแต่ป้อนนังกาต่างหากบุญเพื่อปฏิกรรมระบบคณะปะสังครูชีตนังกาสนาเนื้อเลือดติเลียนประเจตปไตยกาปิดไงอัตมสมัยสลาฤกษ์เทนิพรมปิ้งบานปฏิกรรมธาคณะปะประชังมันบานกรุบตามการแนน้อมระบบกระทรวงมหาดไทยนังกาปรมเพรียงครองกัดประชุมระเวียงสลาฤกษ์เทนี้นังบรรทัยปะสังครูชีตจะบรรทบบรรทบกันล้อมมุติขนมได้คัดจดทั้งไงเดือดปรามแขกนู้อภิบาลร้องในกันนะอภิบาลฤทธิ์เทนิพนมปิ้งโลกคุณเสงมันมันเจาะถาการฝึกปฏิกรรมระบบคณะปะสังครูชีตบานรมลบแต่เลยจมนัดมวยจมนวลรวมเมียนการหายกระบุนข้อปิลิขัดอนุญาตนั่งสมาร์ตได้กิจประชุมจะมันบานบรรจับการฝึกปฏิกรรมตามฉบับกำหนดพร้อมแต่งบรรทอนสนะเนื้อเลื่อตีเลียนประเชียดตะปไตยการไปยุบไงตีตะพรำแขกหนูประกาศบรรทอนฝึกปฏิกรรมในไงติดตะประมวยหนูนี้ดอกขมิ้นกาจุนดำนั่งมกสมัติเกิดจะลิขัดได้บรรทอนทางคณะปะสังครูชีตตรีตัวโคตรีรัวอปัตเวหัดกัดล้างชิปิเซเลือปัญหาสันติสกสันดับถนอบสังกุมนึ่งปัญหาอนามัยเฉียดดาววัชชุอสิสไรมันอาจจะต้องสมการบัญชีวิมันตรีกระดับประชังจุมวิ่งการเลือกล้างระบบมันตรีสลากรงนุติจำนายนักแพทย์อุดมินเจย์องการสัตว์มนุษย์กลายรัฐบาลนั่งประชุมประหลัดมวยจำนวนเงื่อนชงอลจำพูดพิธีนักการบัสมัติกัดแขกดับบานถูกปินัดตะลือประชุมประหลัดได้เพื่อดำเนินตามลองเพลย์จะเจนปีแขกประหลัดอาอังทาตกรรมเพียบนี้กู้ปมถล่มเมียนขนมระยะเปรี้ยเชียงดับชั่นน้ำกันล่องหมกนี้หลอกหองสายยึดเมียนตะไคร่กับปอดเมียนนี้อันยาโทไคโดดอมมินเจย์บานเรียบันดากำลังสมัติเกจมร้องเมียนปุลีหนึ่งปีเอ็นตามกำนัดเพลาสำคัญสำคัญดับใบเจงปีกรงสำรองชปูตุกันบันดาไคเซิงเซิงติดชิชานทั้งไงหมกนี่การเรียบันดาปุลีหนึ่งปีเอ็นตระบันเกดังทาดับใบตรวจปีนัดหนึ่งรถบันตั้งตัวเลือเนี่ยดำนาตามรถยนต์ชนูลเจงปีไคโดดอมมินเจย์ชปูตุกันไคเซิงติดโดยเจียตุไคเซิมเรียบหนึ่งไคบันตีมินเจย์เจดามบรมเนี่ยชิเนะบางรถยนต์ชนูปีขาดดอเมียนเจย์เต้าขาดบันเตียงเมียนเจย์ได้สมมันบันเจงชมัวกวาดบานเมียนประสาการปีโรซิลไงอัตติดับปรามขายธนูถาขนงระยะปีเชียงมวยสัปดาห์มกหายกวาดตายเคยกำลังปุริหนึ่งปีอ่ำเรียบันดาเอาเลือดดองเพลาดำใบกะรถยนต์ชนูตรวจปีนัดหนึ่งกอดจำนวนเนี่ยดำนาลกวาดเมียนกลางเงืองชงอลจำปูสกามาเพียบหนูกับปันตายกวาดมันเห็นสะสู้เตาสมัติไกทาตากรอบจำนวนเนี่ยดำหนาดำใบยกเตาเฟือไวไหลลังบริใบบุญเนี่ยไปเอาใบเนี่ยไอ้กิจการส่วนรวมมนุษย์มาเนี่ยในประมาณประมาณของลานจะเก็บฟัดเติมฟัดฝาลีลานยิ่งเตาเกี่ยส่วนยมตาลานตะทางหน้าประเดี๋ยวมันต้องตะกี้การนั่งกี่สุกกี่จังตะหม่อมน้องไอ้เกี่ยมันต้องไอ้ปีกันน้องมองบนบอชนอนหม้ออะไรเมียนเดแต่เติมเดิมเมียนไอ้เกี่ยมันตัดเกี่ยง่ายหรอตัวอย่างนั้นวิชูอาซีสไรมันอาจจะตรงอภิบาลแคดอภิบาลกรงสมร้องหนึ่งสนองการโกบาลแคดดอมมินเจดำใบสมการปัญญลอัมปีปัญหาโนบานทายางนานเอาหลายตีโดยซาตายตุรสับอย่างอ๋อบานบัด
សកម្មជនការពារសិទ្ធិមនុស្សប្រចាំតំបន់ក៏បានសម្ដែងការងឿងឆ្ងល់ចំពោះកម្លាំងសមត្ថកិច្ចចម្រុះដែលរាយបណ្ដាក់លើកំណត់ផ្លូវដើម្បីត្រួតពិនិត្យអ្នកដំណើរនោះដែរអ្នកសម្របសម្រួលរបស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តរតនមានជ័យលោកស្រីណារិនបានមានប្រសាសន៍ថាលោកក៏បានឃើញកម្លាំងប៉ូលីសនិងពេលអឹមឈរនៅលើកំណត់ផ្លូវចេញពីក្រុងសំរោងដើម្បីកាក់ឡានត្រួតពិនិត្យដែរនៅពេលដែលលោកធ្វើដំណើរតាមរថយន្តឈ
ប្រព័ន្ធការពារសិទ្ធិមនុស្សដែលខុសពីច្បាប់របស់ប្រទេសកម្ពុជា អង្គការសិទ្ធិមនុស្សប្រចាំខេត្តរតនគិរីមានជ័យបានកត់សម្គាល់ឃើញថាសកម្មភាពរបស់ប៉ូលីសនិងប៉េអឹមឈលលើដងផ្លូវដើម្បីការរត់យន្តត្រួតពិនិត្យនិងកត់ចំនួនអ្នកដំណើរនោះបានកើតមានតាំងតែពីមុនថ្ងៃ10ធ្នូជាថ្ងៃដែលគណៈបកសង្គ្រោះជាតិធ្វើបាតកម្មអហិង្សានៅខេត្តសៀមរាបហើយ សមត្ថកិច្ចទាំងនោះនៅតែបន្តដាក់ត្រួតពិនិត្យអ្នកដំណើរនៅឡើយនៅស្របពេលដែលគណៈបកសង្គ្រោះជាតិគ្រោងនឹងធ្វើបាតកម្មនៅឯទីក្រុងភ្នំពេញ ប្រពន្ធពីប្រជាពលរដ្ឋឲ្យដឹងថាសកម្មភាពប៉ូលីសនឹងពេលអឹមចូលតាមដងផ្លូវដើម្បីការរត់យន្តឈ្នួលត្រួតពិនិត្យនិងកត់ចំនួនអ្នកដំណើរចេញពីខេត្តរតនមានជ័យនេះក៏មាននៅតាមបណ្ដាស្រុកខ្លះទៀតដូចជានៅអូស្មាច់នៃក្រុងសំរោងនិងស្រុកអន្លង់វែងលើដងផ្លូវឆ្ពោះទៅកាន់ខេត្តសៀមរាបជាដើមខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប ចលនានាងជាទីមេត្រីពីខេត្តពោធិ៍សាត់អណ្ណោះវិញវិជាប្រវត្តិជាច្រើនគ្រួសាររស់នៅឃុំអន្លង់រៀបស្រុកវាលវែងក្រុងនឹងលើកគ្នាទៅជួបអាជ្ញាធរនិងមន្ត្រីជំនាញពាក់ព័ន្ធដើម្បីឲ្យជួយដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ជាមួយនឹងក្រុមហ៊ុន MDS របស់លោកអុកញ៉ាទ្រីភិបដែលបានអស់បន្លាយអរិយៈពេលជិត4ឆ្នាំមកហើយនោះ គម្រោងនេះធ្វើឡើងនៅបន្ទាប់ពីពួកគាត់ទទួលបានព័ត៌មានថាអាជ្ញាធរខេត្តពោធិ៍សាត់ ក្រុងនឹងរៀបចំវេទិកាពិគ្រោះយោបល់និងដោះស្រាយបញ្ហាផ្សេងៗនៅសាលាស្រុកវាវែងនាព្រឹកថ្ងៃទី 16 ខែធ្នូនេះលោកជិនជាថាមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋមកពីភូមិចំនួន 4 គឺភូមិចំការជ្រៃខាងត្បូងចំការជ្រៃខាងជើងក្រាំងរងៀងនិងភូមិកណ្ដាលនៃឃុំអន្លង់រៀបក្រុងនឹងឡើងទៅជួបអាជ្ញាធរនិងមន្ត្រីជំនាញផ្នែកដីធ្លីខេត្តពោធិ៍សាត់ដើម្បីបង្ហាញអំពីទុកកង្វល់និងផលប៉ះពាល់នានាដែលកើតចេញពីក្រុមហ៊ុន MDS ក្រុមប្រជាពលរដ្ឋក្រុងនឹងធ្វើដំណើរដោយថ្មើរជើងក្នុងចម្ងាយប្រមាណជា 7 គីឡូម៉ែត្រប្រដាប់ដោយបដាពាកស្លោកនិងឧបករណ៍បំពងសម្លេងដើរចេញពីចំណុចភូមិកណ្ដាលនៃឃុំអន្លង់រៀបឆ្ពោះទៅកាន់សាលាស្រុកវាលវែងតំណាងប្រជាពលរដ្ឋម្នាក់រស់នៅភូមិចំការជ្រៃខាងជើងលោកជុំសារ៉ាតមានប្រសាសន៍ប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី 15 ខែធ្នូថាគោបំណងសំខាន់មួយក្នុងចំណោមគោបំណងសំខាន់សំខាន់សំខាន់ផ្សេងទៀតគឺក្រុមហ៊ុនត្រូវតែប្រគល់ដីដែលខ្លួនបានឈូសឆាយប៉ះពាល់មកលើដីរបស់ប្រជាពលរដ្ឋត្រូវប្រគល់មកឲ្យពួកគាត់វិញជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់ បាទបើសិនជាគេមិនអោយខ្ញុំមានមតិឬក៏មិនអោយបាតកតមានមតិអីទេយើងខ្ញុំនៅតែទទួលតែគេទទួលយកអោយខ្ញុំមានការឡើងវិញញញលើបញ្ហាទាំងអស់ហ្នឹងបើគេចាប់ការនេះទេទីវិលត្រឡប់ទៅផ្ទះវិញឯងឬខាងឯងខ្ញុំនឹងបន្តធ្វើបាតកម្មនេះបន្តទៅផ្នែកខាងឃុំរបស់ខ្ញុំវិញម្ដង ចំណែកប្រជាពលរដ្ឋម្នាក់ទៀតលោកយុវ៉ាច់បានបន្ថែមថាក្រុមប្រជាពលរដ្ឋមានបញ្ហាដីធ្លីនៅក្នុងភូមិចំការជ្រៃខាងជើងជាង 30 គ្រួសារនឹងទៅចូលរួមក្នុងក្បួនដង្ហែនេះទាំងអស់គ្នាដោយពួកគាត់មិនអាចរងចាំដំណោះស្រាយឬការសន្យាបែបស្រពិចស្រពិលរបស់អាជ្ញាធរភូមិនិងឃុំតេតិននឹងបញ្ហានេះតទៅទៀតឡើយ លោកបន្តថាអស់រយៈពេលជាង3ឆ្នាំនៃការអភិវឌ្ឍរបស់ក្រុមហ៊ុន MDS បានធ្វើឲ្យប្រជាពលរដ្ឋជួបទុកលំបាកជាច្រើនដូចជាការបាត់បង់ដីធ្លីសម្រាប់ធ្វើកសិកម្មនិងការបាត់ផ្លូវមិនឲ្យប្រជាពលរដ្ឋធ្វើដំណើរឬដឹកកសិផលកាត់ដីរបស់ក្រុមហ៊ុនជាដើមវិទ្យុអាស៊ីសេរីមិនអាចទាក់ទងតំណាងក្រុមហ៊ុន MDS និងអភិបាលរងទទួលបន្ទុកដោះស្រាយទំនាស់ដីធ្លីខេត្តពោធិ៍សាត់លោកស៊ុនរិនឌីដើម្បីសុំការអធិប្បាយ ជុំវិញបញ្ហានេះបានទេនៅថ្ងៃទី 15 ខែធ្នូយ៉ាងណាមេឃុំអន្លង់រៀបលោកអ៊ុំសេងមានប្រសាសន៍បញ្ជាក់ថា
ក្រមប្រជាពលរដ្ឋដែលនាំគ្នាទៅតវ៉ានិងចង់ចូលទៅកាន់វេទិកាដែលរៀបចំឡើងដោយក្រមប្រឹក្សាខេត្តពោធិ៍សាត់នេះពេលនេះទំនងជាមិនត្រូវបានគេអនុញ្ញាតឲ្យចូលរួមឡើយពីព្រោះក្បួននិងការជួបជុំរបស់ប្រជាពលរដ្ឋទាំងនោះគឺធ្វើឡើងដោយពុំមានច្បាប់អនុញ្ញាត មន្ត្រីសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តពោធិ៍សាត់លោកភួងសុធាមានប្រសាសន៍ថាលោកហាក់មិនសូវមានជំនឿលើការដោះស្រាយបញ្ហាដីធ្លីឬបញ្ហាផ្សេងៗតាមរយៈវេទិការបស់រាជរដ្ឋាភិបាលនាពេលនេះឡើយពីព្រោះថាប្រជាពលរដ្ឋដែលមានបញ្ហាពិតប្រាកដជាច្រើនអ្នក មិនត្រូវបានគេអនុញ្ញាតឬអញ្ជើញឲ្យចូលរួមនោះទេដូចនេះលោកគិតថាវេទិកានេះគឺគ្រាន់តែជាឆាកល្ខោនធ្វើឲ្យល្អមើលប៉ុណ្ណោះលោកភួងសុធាបានប្រាប់ឲ្យដឹងបន្ថែមថាប្រជាពលរដ្ឋរស់នៅភូមិឯកភាពឃុំថ្មណាស្រុកវាលវែងខេត្តពោធិ៍សាត់ជាង30គ្រួសារក៏មានគម្រោងនាំគ្នាឡើងមកជួបអាជ្ញាធរនិងមន្ត្រីជំនាញខេត្តពោធិ៍សាត់ក្នុងគោលបំណងឲ្យអាជ្ញាធរជួយដោះស្រាយបញ្ហាដីធ្លីជាមួយនឹងក្រុមហ៊ុន MDI នេះឱកាសនោះដែរខ្ញុំបាទចិនជេថាវັດឈូអាស៊ីសេរីធ្វើសេក្រារីការពីខេត្តពោធិ៍សាត់ចាលូនានាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វັດឈូអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សមាជិកបណ្ដាញរបស់ក្រុមហ៊ុន FHIC បានធ្វើសកម្មភាពដាក់ឃោសនាបញ្ចុះបញ្ចូលប្រជាពលរដ្ឋតាមភូមិជាច្រើននៅក្នុងស្រុកបាភ្នំខេត្តព្រៃវែងឲ្យបណ្ដាក់ប្រាក់របស់ខ្លួនជាមួយក្រុមហ៊ុនដើម្បីទទួលបានការប្រាក់ខ្ពស់និងសន្យាផ្ដល់ការប្រាក់រៀងរាល់ខែទាំងដើមទាំងចុងក្នុងរយៈពេល15ខែប៉ុន្តែបរិបទទាំងនោះចាញ់បោកគេរហូតដល់ខ្លះយកផ្ទះសម្បែងដីធ្លីទៅបញ្ចាំ ពីព្រោះចង់បានការប្រាក់ខ្ពស់ចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីរឿងនេះនាពេលបន្តិចទៀតនេះគ្រួសារជនរងគ្រោះម្នាក់នៅខេត្តកំពង់ចាមបានស្វែងរកអន្តរាគមន៍ពីសំណាក់អាជ្ញាធរនិងអង្គការក្រៅរដ្ឋាភិបាលដើម្បីជួយឲ្យកូនស្រីរបស់គាត់បានត្រឡប់មកស្រុកខ្មែរវិញការស្វែងរកកិច្ចអន្តរាគមន៍នេះគឺនៅបន្តពីទទួលដំណឹងថាមេខ្យល់បានលំកូនគាត់ទៅធ្វើការនៅប្រទេសចិននោះគឺបានជួញដូរកូនត្រីគាត់ទៅវិញលោកសុតសុ
bốc chùm nông cửa chùm mù hông thà vỉ, ở dụng một phái bì chân nắm, đã trở bàn mê kêu nông dọc từ thuê ca nơi vật tế chân ca bị khai xây hà cần lòng tới bàn này đăng thả. Lúc bàn tự tu đồng nâng ca lụ con xây ní, bàn tốt bì con xây được bỏ lô bàn hai tu rô sắp bì vật tế chân mà càng quát, đại pháp quát thà mê kêu đại nông niêng tên nốt, màn bàn phai rô càng nghi trầm trơ ở niêng thuê nụ tể. Bài chỉ dọc niêng từ lũ đôi sát từ vịnh. Bà giờ từ gạo ca như thư tự ấy nè tê chân nắng á. Bà là hồi tới. Bà còn giờ dương tự nắng mềm tự này nó giờ tự lũ từ món nó giờ tự lũ mùi chiên mà mơ anh là. Bên chân tại sao cơm khi ông tự đò nắng. Bà đặt bà lũa nhầm tới. Tại dương mơ khuôn dương thiết đặt bà lũa nắng. Dương tự ấy ớt ấy ớt rồi đò cơm thì đò nắng. Vì ta phá ấy nhầm đằng tay khả năng tiết ấy. Đằng tay lũa ấy đằng tay khơi năng tiết mà tèo vĩnh bản. Phúc đó đai ba này đang thả. Lúc tự tu sqa cầm hô rồi bọc luôn để bàn dôi prom bình chôn côn tự thuê ca nơi vô tế chân. Đại xa tay sản phẩm hiếp cửa xa rồi bọc luôn mình ca lùm bạ. Phần tay bê tự tu lùm nâng mần lọ bạp ní. Thuê ai quạt can ta lùm bạ thèm tiệt. Lúc bàn xoay nhờ rốc ơn trạc cung bì xùm nạ nhà thô để bẹp quân chỉ tràn lớp một hai. Phần tay nơi tay mần tôn tự tu lùm nâng ở vây phi côn xoay rồi bọc luôn đại. Lúc xoay xoay chỉ khăn thuê dàng mây cột đói. Ai tay bàn côn xoay rồi bọc luôn tự lọc một sọc mai đôi xoay tập hiệp. កាពីពេលកន្លងទៅលោកនឹងខាងសមត្ថកិច្ចផ្នែកចារកម្មចាប់បានមេខ្យល់ដែលនាំកូនលោកទៅប្រទេសចិនដាក់ពន្ធនាគារប្រៃសតប៉ុន្តែនៅតែមិនអាចរកវិធីនាំកូនស្រីត្រឡប់មកវិញដោយមេខ្យល់នោះបានប្រាប់លោកថាប្រសិនបើចង់នាំកូនស្រីមកវិញតើតែមានថ្នូរទើបអាចដោះដូរកូនរបស់លោកត្រឡប់មកវិញបាន តែឯងយកកូនខ្ញុំមកវិញតែឯងក្រុមថាតែឯងចេះតែឯងចេះស្រួលឥឡូវតែបាក់កូនខ្ញុំជុំស្រែកដៃកូនខ្ញុំទៀតតែឯងយកកូនខ្ញុំមកផ្ទះវិញមកឲ្យដោះខ្មែរវិញគេអត់ក្រុមគេឆ្លើយថាមើលចង់យកទៅមកផ្ទះវិញទៅតើចែកឯងហ្នឹងហើយកូនក្រុមបានទីញាក់អីទៅទៀតទៅកូនស្រីគេខ្មែរទៅមិនបោះដល់ដល់ទៅយកទៅចែកឯងយកតែទីហ្នឹងទៅទៀតទៅខ្ញុំបានមួយទៀតបានបីដល់ខ្ញុំឲ្យចែកឯងមួយ 4 ម៉ឺន
មេខ្យល់ឈ្មោះយ៉ានភេតស្រីនៅក្នុងស្រុកខ្មែរបច្ចុប្បន្នស្ថិតនៅក្នុងពន្ធនាគារប្រៃសໍហើយមេខ្យល់ម្នាក់ទៀតឈ្មោះសុកគៀនៅប្រទេសចិននៅក្នុងខេត្តស្ចាងស៊ីដែលជាអ្នកទទួលកូនស្រីលោកហៀងហុងដែលចេញទៅធ្វើការនៅប្រទេសចិនកាលពីខែសីហាឆ្នាំ2013លោកហៀងហុងបានឲ្យដឹងថា កូនគាត់ទៅធ្វើការតាមរយៈអ្នកស្គាល់គ្នាមិនមែនទៅតាមរយៈក្រុមហ៊ុននោះទេហើយលិខិតឆ្លងដែនរបស់កូនគាត់ត្រូវប្តីរបស់មេខ្យល់នៅប្រទេសចិនដកយកទើបធ្វើឲ្យទូតកម្ពុជានៅប្រទេសចិនពិបាកក្នុងការជួយកូនស្រីលោកមន្ត្រីផ្នែកសម្របសម្រួលនៃសមាគមការពារសិទ្ធិមនុស្សអាតហុកប្រចាំខេត្តកំពង់ចាមលោកនាងសវ័តបានមានប្រសាសន៍ថាករណីនេះនឹងអាចមានពន្លឺប្រសិនបើក្រុមគ្រួសារជនរងគ្រោះមានសំណុំឯកសារឬលិខិតស្នាមរបស់អ្នកន
ដើម្បីជាការងាយស្រួលនៅក្នុងការទំនាក់ទំនងទៅអាជ្ញាធរដែលពាក់ព័ន្ធ ទីមួយបើសិនជាវិជាទួយជួយតោយើងតាក់ទងទៅនឹងជួយតោឬក៏យើងតាក់ទងទៅក្រសួងមហាផ្ទៃបើវាទៅដល់ការក្រៅហើយទីពីរទៀតបើវិជាករណីឧបសគ្គាទៅសំភារហើយហើយមានក្រុមហ៊ុនមានអីជួយពួរយើងតាក់ទងទៅនឹងក្រសួងការបរទេសកម្ពុជានៅទីនេះដើម្បីឲ្យយើងតាក់ទងទៅទូការបរទេសខ្មែរនៅសំចិនឲ្យជួយអន្តរាគមន៍ក្នុងរឿងហ្នឹងណាលោកបន្តថា ក្នុងករណីនេះទៀតមេខ្យល់ត្រូវចាប់បានដោយនេះអាចសួររកបណ្ដាអ្នកតោមេខ្យល់ដែលនៅប្រទេសចិននិងបន្តទទួលបានព័ត៌មានកាន់តែច្រើនទើបងាយស្រួលស្វែងរកជនរងគ្រោះលោកបន្តថែមទៀតថានេះឆ្នាំ2013ខាងសមាគមការពារសិទ្ធិមនុស្សអាត់ហុកបានទទួលបណ្ដឹងជំវិញបញ្ហាចំណាក់ស្រុករបស់ពលករនៅខេត្តកំពង់ចាមកាន់តែច្រើនឡើងប៉ុន្តែភ្នាក់ងារស្រុកតាជាករណីចាស់ដែលទៅធ្វើការនៅស្រុកគេហើយមានបញ្ហាកើតឡើងខ្ញុំសោតសុខប្រ
ដែលក្រុមចៅបានលួចយកពីព្រះសក្តិមនីចិត្តដីនៅលើកំពូលភ្នំព្រះចត្រពអតីតរាជធានីឧដុង្គក្នុងខេត្តកណ្ដាលអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកគិតចន្ទរិទ្ធថ្លែងប្រាប់ទីភ្នាក់ងារព័ត៌មានAFP កាលពីថ្ងៃអាទិត្យម្សិលមិញថាសមត្ថកិច្ចមិនទាន់ដឹងថាតើកើតមាននោះនៅទីណានៅឡើយទេមកដល់ពេលនេះ ប៉ុន្តែសមត្ថកិច្ចបានចាត់ខ្លួនឆ្មាំ5នាក់ដែលយាមព្រះសក្តិមនីចិត្តដីតាក់ទងនឹងហេតុការណ៍នេះព្រះសក្តិមនីចិត្តដីស្ថិតនៅក្នុងភូមិផ្សារដែកស្រុកពញាឮខេត្តកណ្ដាលត្រូវចោលលួចកោះកាលពីយប់ថ្ងៃទី9ឈានចូលដល់ថ្ងៃទី10ខែធ្នូចាប់ព្រះសក្តិមនីចិត្តដីនេះមានតម្កល់ព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធនិងព្រះពុទ្ធបដិមាធ្វើអំពីមាសសម្រិតនិងលង្ហិនដែលមានតម្លៃរាប់ពាន់ដុល្លារ ក្នុងបរិវេណព្រះសក្តិមនីចិត្តដីនេះមានមន្ត្រីឆ្មាំយាមជាច្រើនអ្នកត្រូវបានគេដាក់ពង្រាយដើម្បីការពារសន្តិសុខនិងសុវត្ថិភាពអតីតព្រះមហាក្សត្រសម្តេចព្រះនរោត្តមសីហនុទ្រង់បានយាងព្រះសារីរិកធាតុព្រះសម្មាសម្ពុទ្ធដែលតម្កល់ក្នុងកោដ្ឋមាសនោះពីព្រះសក្តិមនីចិត្តដីចាស់ក្នុងរាជធានីភ្នំពេញ ទៅតម្កល់ទុកលើកំពូលភ្នំព្រះចត្រពក្នុងឆ្នាំ2002ដោយមានប្រជាពលរដ្ឋបតបរស័ត្ររាប់ម៉ឺននាក់ចូលរួមទាំងហែកបួននោះប្រជាពលរដ្ឋអ្នកធ្វើចំនួនសត្វក្របីចោតបន្ត្រីកងកម្លាំងរាជវុធហាត់ខាត់ស្ទឹងត្រែងថាបានចាប់យកក្របីពួកគាត់6ក្បាល1ម៉ាស៊ីនគោយន្ត1គ្រឿងជាវត្ថុតាង ប្រតិភ្នូអាអង្ថាក្រុមសមត្ថកិច្ចបានចាប់ប្រកាន់ថាពួកគាត់ជាប់ពាក់ព័ន្ធនឹងអំពើចោរកម្មដើម្បីជាលេសចាប់យកសត្វក្របីនិងសម្ភារៈទាំងនោះលោករដ្ឋាភិបាលរីកាប្រជាពលរដ្ឋពីគ្រួសាររស់នៅភូមិថាឡាបរវត្តឃុំថាឡាបរវត្តស្រុកថាឡាបរវត្តនៅថ្ងៃអាទិត្យទី15ខែធ្នូអំពាវនាវឲ្យជាក្រុមស៊ើបសួរនៃតុលាការខេត្តស្ទឹងត្រែងស៊ើបអង្កេតករណីសមត្ថកិច្ចកងរាជអាវុធហត្ថដែលបានធ្វើឲ្យបាត់ក្របី
ปัจจัยการบันเจงดิกาประกุลกูยุนตาวเนี่ยพุ่งวิ่งปัตตายมาซินนุ่มมันแมนชีมาซินได้สมัครเกจรบโอไลฟ์ฝนตัวมอกนักสกายตีปีไข่ธนูใจกรมระดายบันเจงดิกามวยเซนตีสประกุลกระบายจูเนี่ยจำนวนกระบายวิ่งปัตตายกระบายได้ประกุลเมียนตายจำนวนดับประมุ่ยกบาลเนี่ยจำนวนกระบายเนี่ยใส่บุญจันทูเมียนประสาบัญญัติห้ากรมสมัครเกจกองเรียบพุทธมันโจลเตอร์รบโอกระบายปิดเตี้ยได้มันบานเอามาจากกระบายเจ้าฮัตเลคาเลือกำหนดไทยดอกโหดกระบายเนี่ยใส่บรรทออาสมัครเกจบาน
ta
ai bà con ai chả là cả đập bộ môi nè tụi bay nó dường mang khơi cái lại nè sọc hai đối khi đi đài nè chung luôn cái bay chung mua xoài xa vừa tụi tôi xoài thà cái bay quát bay qua trên xe mặt cách chật ô bàn tay nè phê bà con vinh quát tụi tôi bàn cái bay tài mùa cái bảo tê lúc bàn to thà cái bay đã bắt tới bà rộng khơi kì lẹ tục nè chấm nạch bì xanh khí nè sọc xe xa nâng krong sân trang chấm nạch mà xin cô dân bà lúc tại xe mặt cách chật ô đài nụ phê bà con vinh có bàn men chìa mà xin cô dân đã bàn rộng ô nụ tê ខ្ញុំមកជាវងកឹកមើមានលេខម៉ាស៊ីនមានពោកវៃត្រាអុយមកធ្វើយ៉ាងស្អីត្រៃដើម្បីខ្ញុំធ្វើពីម្ដងតោះខ្ញុំដាក់រូបក្របីចូលលុយជាមួយខ្ញុំឯកសាររងងឆ្លៃតបបញ្ហានេះមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងលោកទៀងវ៉ាន់ឌីបដិសេធថាលោកបានដកហូតក្របីមក20ក្បាលមិនមែន20ប្រពីរក្បាលដោយការចោទនោះទេមកលោកបន្តថាការដកហូតនេះធ្វើតាមបញ្ជាពីមន្ត្រីអាយកានិងបានធ្វើកំណត់ហេតុដកហូតត្រឹមត្រូវប្រគល់ជូនតុ
ចំណែកព្រះរាជអញ្ញារងអមតុលាការខេត្តស្រឹងត្រែងលោកជីពេជ្រមានប្រសាសន៍បញ្ជាក់ដែរថាលោកស៊ើបអង្កេតតាមរបាយការណ៍របស់សមត្ថកិច្ចកងរាជអាវុធហត្ថបញ្ជូនមកស្ថាប័នអយ្យការពាក់ព័ន្ធករណីចោរកម្មលោកក្របីចំណែករបាយការណ៍របស់សមត្ថកិច្ចបញ្ជាក់ថាបានប្រគល់ក្របីបីក្បាលទៅឲ្យប្រជាពលរដ្ឋអ្នកបាត់ក្របីវិញក្រៅពីនោះក្របីដល់7ក្បាលទៀតត្រូវបានបញ្ជូនមកតុលាការលោកបន្តថាយ៉ាងណាក៏ដោយចាក់ក្រុមស៊
khát. Ôi lúc cho con thường thuốc và đằng sau chiêu lang với người ta ca bà chạy ra bò mà chạy ra bấy đây là mặt khách mạng đồ hôn nó nguyên liên lạc nặng sẽ lại ná đại dương ai khá dương xa chiêu tới ai tùa dọc bà đằng khoảng kháng mà. Vì chú ở Israel nơi ngày tìm đập rạm khách lũ mình ai tẹt tông cho con sớp xua lúc xài xa rôn xong ạ thị bài bị bánh hà nị bàn tê. Mê thi vi cạp bì khá đây lúc mai xa rí miền phát xa mình chạy thà còn khá đây lô có bà rì ca bì kà rà này bạc rà bấy nâng mà xin cô dân đi đài lúc mình to thà bàn xong nôm phô tờ cho con sớp xua có hai phí kì tẹp bòn một quầm plư bì kà rà này ní nơi đàm xa bà đà kào. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ ទូជាយ៉ាងនេះក៏ដោយមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកហូសំអល់អង្កេតឃើញថាមន្ត្រីក៏រៀបរៀងអនុវត្តខុសនីតិវិធីគឺធ្វើរបាយការណ៍ឬអង្គវត្ថុតាងជាឯកតោភាគីនិងប្រគល់ក្របីជាវត្ថុតាងនៃបទចោតប្រកាន់អំពើចោតកម្មមុនពេលតុលាការសម្រេចខ្ញុំរដ្ឋាភិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី. ចាក់លោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីស្រីដែលជម្រាបជូនដល់នាងខ្ញុំម៉ៅសុធានីសូមលោកនាងរងចាំស្ដាប់សកម្មភាពការពុស្ដារនិងបទសម្ភាសន៍នៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ. លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី នៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ផ្ដោតតំពីប្រវត្តិនៃខេត្តព្រៃវែងចោតក្រុមហ៊ុនមិនដានរកស៊ីចងការប្រាក់ថាបានបោកប្រាស់អ្នកស្រុកបទសម្ភាសន៍ជាមួយនឹងអនុប្រធានអង្គការជនពិការអន្តរជាតិប្រចាំខេត្តបាត់ដំបងស្ដីពីស្ថានភាពជនពិការនៅកម្ពុជា. ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់សេចក្ដីរាយការណ៍និងបទសម្ភាសន៍ទាំងនេះជាបន្តបន្ទាប់ដោយមេត្រី. សេចក្តីរាយការណ៍ផ្ទុះបាទប្រជាពលរដ្ឋមួយចំនួនរស់នៅស្រុកបាទភ្នំខេត្តព្រៃវែងកំពុងលងខ្លួនចាញ់បោកកលល្បិចរបស់ក្រុមហ៊ុនបណ្ដាញ FHIC ដែលជាក្រុមហ៊ុនរកស៊ីបណ្ដាក់លុយដោយក្រុមហ៊ុននេះបានសន្យាផ្ដល់ការប្រាក់ខ្ពស់ឲ្យរៀងរាល់ខែទាំងដើមទាំងចុងក្នុងរយៈពេល15ខែប្រជាពលរដ្ឋខ្លះត្រូវខាតបង់ប្រាក់រាប់ម៉ឺនដុល្លារទៅឲ្យក្រុមហ៊ុននេះលោកហុំចម្រើនរាយការណ៍ពិស្ដារអំពីរឿងនេះ។ប្រជាពលរដ្ឋក្នុងនោះរួមទាំងព្រះសង្ឃផងនៅខេត្តព្រៃវែងបានចាញ់បោកការបញ្ចុះបញ្ចូលរបស់សមាជិកក្រុមហ៊ុនបណ្ដាញនេះដោយបានយកប្រាក់របស់ខ្លួនទៅដាក់ដើម្បីជាប្រយោជន៍ទទួលបានការប្រាក់ខ្ពស់ពីក្រុមហ៊ុនមួយនេះប៉ុន្តែផ្ទុយទៅវិញការដាក់ប្រាក់របស់ប្រជាពលរដ្ឋនិងព្រះសង្ឃបែរជាខាតបង់ទាំងដើមទាំងចុងដោយពុំទទួលបានតាមអ្វីដែលក្រុមហ៊ុនណែនាំប្រជាពលរដ្ឋនោះឡើយ។
ប្រជាពលរដ្ឋម្នាក់ក្នុងចំណោមប្រជាពលរដ្ឋដែលបានចាញ់បោក្រុមហ៊ុននេះគឺលោកពេញលិញរស់នៅភូមិព្រៃចំការឃុំស្ពឺខនៃស្រុកបាភ្នំឲ្យដឹងថាសមាជិកបណ្ដាញរបស់ក្រុមហ៊ុនរកស៊ីឲ្យប្រជាពលរដ្ឋដាក់ប្រាក់បានការខ្ពស់មួយនេះបានធ្វើសកម្មភាពដើរឃោសនាបញ្ចុះបញ្ចូលប្រជាពលរដ្ឋតាមភូមិជាពិសេសក្នុងទីវត្តអារាមតែម្ដងលោកពេញលិញបញ្ជាក់ថាក្រុមការងាររបស់ក្រុមហ៊ុនដែលបានមកពន្យល់លោកដោយប
nom rụp lộp nút cứ chưa bà xong, hỏi bà xong ông nút cũng nêu vọt mùi còn lại không khai xìm riêng. Lúc bên to thà đòi khơn chưa bà xong đồ chân nó, thua ơi lúc miên chùm nứa, hai bàn xâm rạch chật dột lòng đầy rồi bọc luôn tới đặt bằng chám nơi thần nhiệt kia. Bàn bà chiêng mùi mơn đô la, rút dột bà nút tự đặt chìa mùi cồm hôn tàm rẻ bà xong tàm đòn. Bà tái khói bị bàn dột bà tự đặt chìa mùi cồm hôn hơi, bài chìa phùm tụ tù bán, ca bà đôi ca ăn nụ lời. ແລະຈັກຊ້າງໃດໃດຊ້າງໃດແລະຖ້າບາກລອຍឲ្យເລື່ອງຕົວຂາຍ15ຂາຍເດີ້ເຈົ້າຈັ່ງດ້ານນາການດອກບາກວ່າປີຂາຍບາດໃດເດີ້ຍົ້ມເຕໄດ້ສູ່ເລີຍກົມຄົນກົມຄົນຖ້າឲ្យເດີ້ອະເຕຊວນບໍ່ຕໍ່ບາດບາດບາກລອຍឲ្យຕິດເດີ້ຈັ່ງຍົ້ມນຶກເຄີຍນະກົມຄົນນຶງບ່າວພະຍາມັນຊົງຈັດຍົ້ມຕິດຈັ່ງຍົ້ມເຕໄດ້ລູກຊອງດອກເຕໄດ້ລູກຊອງລູກຊອງແນະນໍາດັ່ງຖ້
ទូទៅនៅក្នុងតុលាការខេត្តព្រៃវែងនៅឡើយប្រជាពលរដ្ឋបានដឹងថាក្រុមហ៊ុនបណ្ដាញជាប្រភេទក្រុមហ៊ុនមួយគ្មានអគារទីស្នាក់ការរបស់ខ្លួនច្បាស់លាស់ឡើយហើយក្រុមហ៊ុនមួយនេះរកស៊ីដោយពឹងផ្អែកទាំងស្រុងទៅលើប្រាក់បញ្ញារបស់អតិថិជនដែលបានយកប្រាក់មកដាក់នឹងទទួលបានការប្រាក់ខ្ពស់ ក្នុងអត្រាការប្រាក់មួយខែប្រមាណ10%នៃចំនួនទឹកប្រាក់របស់អតិថិជនដែលបានមកដាក់ជាមួយក្រុមហ៊ុនជាងនេះទៅទៀតបើសិនជាសមាជិកណាអាចរកអតិថិជនចំនួនថ្មីបន្ថែមនោះសមាជិកនឹងទទួលបានការប្រាក់បន្ថែមទៀតប្រមាណ5%ហើយបើរកបានសមាជិកកាន់តែច្រើននោះប្រាក់ចំនួននឹងកាន់តែបន្ថែមកើនឡើងជាលំដាប់ដែរ ស្រដៀងគ្នានេះដែរព្រះដាច់ជគុណព្រះនាមរតពិសិដ្ឋគង់នៅវត្តមួយកន្លែងនៅស្រុកបាភ្នំខេត្តព្រៃវែងមានព្រះធរណីកាថាសមាជិករបស់ក្រុមហ៊ុនបានបញ្ចុះបញ្ចូលដល់ក្នុងវត្តរបស់ព្រះអង្គគេនោះសមាជិករបស់ក្រុមហ៊ុនបានបញ្ជាក់ហេតុផលដោយផ្ដល់ការប្រាក់ដល់អតិថិជនរៀងរាល់ខែដោយពុំមានការរអាក់រអួលឡើយដោយតម្រូវបច្ច័យមួយចំនួនដើម្បីបន្តការសិក្សារៀនសូត្ររបស់ព្រះអង្គឃើញដូចនេះព្រះអង្គក៏សម្រេចចិត្តប្រមែ
kết tụi mình bánh hà thà vì nông viên bánh hà chẳng hay tí tí và thầm mặt đạn lời nấy cư cầm rô thà nực tê là dương rô khai chân tới dương cầm rô thà ban tì bảy khai chân tới à thầm mặt cầm mê cầm đất hạ bây ra đồ bò thầm mặt nấy ai cà côn bán hói khăn ông rồi dạp tê tì bảy khai à thầm mặt bạc giá tê bảy lỗ nhó cầm rô thà cư bảy lỗ mặt đốt hay à thầm mặt kết hà gia lời nấy bùm tê nhờ ca rin đồ bò thầm mặt tê tê là tập hoa dương gây mốc cư gặp nà tù ở vầy xung bây tâm mặt tê nhờ ព្រះអង្គមានព្រះធរណីកាបញ្ជាក់បន្ថែមថាក្រុមហ៊ុនបណ្ដាញនេះធ្វើសកម្មភាពនៅស្រុកបាភ្នំចាប់តាំងពីដើមខែមេសាឆ្នាំ2013មកក្នុងនោះថាវិការរបស់ប្រជាពលរដ្ឋចំណុះជើងវត្តរួមទាំងប្រសងផងបានចាញ់បោកតាមរយៈក្រុមហ៊ុនមួយនេះរួមប្រមាណជាង 10,000 ដុល្លារហើយវិទ្យុ RCសេរីពុំទាន់អាចតាក់ទងប្រធានក្រុមហ៊ុនបណ្ដាញ SEIC បានទេនៅថ្ងៃទី15ធ្នូប៉ុន្តែសមាជិកក្រុមការងាររបស់ក្រុមហ៊ុនគឺលោកផល្លានិយាយថាបញ្ហារបស់ប្រជាពលរដ្ឋនិងប្រសងនៅស្រុកបាភ្នំនោះគឺពុំមែនជាកំហុសរបស់ក្រុមហ៊ុនទេ គឺបញ្ហានេះបង្កឡើងដោយសារអតិថិជនមិនយល់ពីគោលការណ៍និងមិនបានអនុវត្តតាមការណែនាំរបស់ក្រុមហ៊ុន ខ្ញុំធ្លាប់លើចឹងពីខាងនោះមកដែរក៏ប៉ុន្តែដោយសារតែលោកម្នាក់ដែលនិយាយហ្នឹងប្រហែលជាគាត់នឹងមិនមកចូលរួមគេមិនជឿគាត់មកក្រុមហ៊ុនហ្នឹងការអឺអីជឿគាត់មកក្រុមហ៊ុនដើម្បីមកស្ដាប់គេស្ដាប់ឯងតែក្រុមហ៊ុនយ៉ាងម៉េចយ៉ាងម៉េចគាត់មិនដែរមកជឿរឿងកម្មវិធីរបស់គេហើយគាត់មកនិយាយអញ្ចឹងខ្ញុំមិនចង់ជឿក្រុមហ៊ុននេះខ្ញុំក៏អ្នករកស៊ីដូចគាត់ដែរខ្ញុំដាក់លើដូចគាត់ហ្នឹង
ប្រជាពលរដ្ឋឲ្យដឹងថាទីស្នាក់ការរបស់ក្រុមហ៊ុនមានទីតាំងនៅរាជធានីភ្នំពេញហើយក្រុមហ៊ុនបណ្ដាញមួយនេះបានផ្លាស់ទីកន្លែងស្នាក់ការរបស់ខ្លួនញឹកញាប់រៀងរាល់6ខែម្ដងសព្វថ្ងៃក្រុមហ៊ុនបណ្ដាញប្រភេទនេះបានវាយលុកក្នុងរាជធានីភ្នំពេញនិងរាលដាលដល់ប្រជាពលរដ្ឋតាមបណ្ដាខេត្តទូទាំងប្រទេសហើយប្រជាពលរដ្ឋដែលពុំមានការយល់ដឹងពីរបបចំនួនរបស់ក្រុមហ៊ុនប្រភេទនេះជាអ្នកងាយរងគ្រោះ ខាតបងប្រកាសរបស់ខ្លួនខ្ញុំហុំចម្រើនវុទ្ធុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែង បតសំភារ ប្រទេសកម្ពុជាមានប្រជាពលរដ្ឋជាង 14 លាននាក់ ក្នុងនោះគឺមានជនពិការប្រមាណជា 12% មន្ត្រីអង្គការសង្គមស៊ីវិលដែលធ្វើការងារជាមួយជនពិការបានឲ្យដឹងថា ស្ថានភាពរស់នៅរបស់ជនពិការនៅក្នុងប្រទេសកម្ពុជាមានការវិវត្តល្អច្រើនបច្ចុប្បន្ន ដោយសារតែពួកគេទទួលបានការជ្រោមជ្រែងពីស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិល ទោះជាយ៉ាងណាក្តីអនុប្រធានអង្គការជនពិការអន្តរជាតិប្រចាំខេត្តបាត់ដំបងលោកហេងសុផាតបញ្ជាក់ថាអ្វីត្បិតស្ថានភាពជនពិការនៅក្នុងប្រទេសកម្ពុជាមានស្ថានភាពល្អប្រសើរឡើងក្តីក៏ប៉ុន្តែការរើសអើងនិងការអនុវត្តច្បាប់ចំពោះជនពិការនៅតែមានកម្រិតនៅឡើយចាសសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍របស់លោកស៊ុនសុផលមនីជាមួយនឹងលោកហេងសុផាតជំនាញបញ្ហានេះដូចតទៅ ដល់2008យើងឃើញថាជនពិការយើងគឺមាន12%ទូទាំងប្រទេសដែលការចម្រើនគឺថាតាមប្រភេទការយកពលមានផ្សេងៗគ្នាប៉ុន្តែទោះយ៉ាងណាក៏ដោយស្ថិតិនឹងគឺយើងអាចប្រើបានទាំងអស់គ្នាការចម្រើនយើងពី2008គឺជនពិការតាមស្ថិតិនឹងទូទៅហើយជនពិការមានចំនួនប្រហែលប្រមាណ ប្រមាណក៏គាត់ទទួលយកទទួលដឹងទាំងអស់គ្នាថាពិតជាអញ្ចឹងគេថាជនពិការគឺថាជឿឃើញមានច្រើនប៉ុន្តែទៅតាមកម្រិតធ្ងន់ស្រាលរបស់គាត់នៅតាមមូលដ្ឋានបាទឆ្លងតាមបទពិសោធន៍របស់អង្គការដែលធ្វើការងារយ៉ាងជិតស្និទ្ធជាមួយជនពិការនេះតើយើងមើលឃើញថានៅក្នុងសង្គមកម្ពុជាសព្វថ្ងៃអ្វីទៅជាឧបសគ្គបាទសម្រាប់អង្គការក៏ដូចជាសម្រាប់ពលរដ្ឋបាទ ជាការពិតឧបសគ្គប្រឈមមុខរបស់គាត់គឺបញ្ហាទី1ដែលតាមគម្រោងយើងធ្លាប់ចោះទៅសិក្សាស្រាវជ្រាវរឿងឧបសគ្គជននិកាបញ្ហាចម្បងទី1គឺបញ្ហាគឺកាត់ខ្វះដើមទុនបាទខ្វះលុយក្នុងការអនុវត្តមុខរបរបញ្ហាទី2គឺបញ្ហាតាក់ទងទៅនឹងការចូលរួមចំណែកពាក់ព័ន្ធទៅនឹងកម្មាភិបាលទីប្រកបដែលគាត់នៅតាមសហគមន៍យើងខ្លះគាត់នៅតាមសហគមន៍ជនបទខ្លះផ្លូវធ្វើដំណើរក៏ពិបាកមិនទាន់បានស្រួលបួលហើយជាពិសេសមួយទៀតគឺបញ
លោកនាងកញ្ញាត្រូវបានស្ដាប់បទសម្ភាសរបស់លោកស៊ុនសុផលមនីជាមួយនឹងលោកហេងសុផាតអនុប្រធានអង្គការជនពិការអន្តរជាតិប្រចាំខេត្តបាត់ដំបងជុំវិញស្ថានភាពរស់នៅរបស់ជនពិការកម្ពុជា លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនប្រសិនបើលោកនាងកញ្ញាមានសំណួរយោបល់ឬមួយក៏ចង់ផ្ដល់ព័ត៌មានផ្សេងៗសូមអញ្ជើញសរសេរមកកាន់យើងខ្ញុំដោយការក្នុងសម្បត្តិដាក់ថាវិទ្យុអេស៊ីសេរីប្រាប់សម្បត្តិប្រសិនីលេខ 8 ឬមួយទូរស័ព្ទមកកាន់លេខ012 311 911ចាសសូមអរគុណលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានបញ្ចប់ មេ
មេដឹកនាំគណៈបក្សប្រជាជាតិប្រកាសនឹងធ្វើបាតកម្មហែកក្បួននៅថ្ងៃច័ន្ទនេះទៀតហើយនឹងធ្វើជាបន្តរៀងរាល់ថ្ងៃដើម្បីទាមទារយុត្តិធម៌ជូនម្ចាស់ឆ្នោតនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា អ្នកគ្រប់គ្រងគណៈបក្សប្រជាជាតិរបស់មឺនអ្នកដែលបានចូលរួមមហាបាតកម្មអហិង្សាកាលពីថ្ងៃទី15ខែធ្នូម្សិលមិញបាននាំគ្នាទាំងហែកក្បួនបាតកម្មតាមវិធីសំខាន់មួយចំនួនដែលបានត្រៃទៀមទីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោះចេញពីតំណែងអ្នកកាសនោះថ្នាក់ដឹកនាំគណៈបក្សប្រឆាំងបានថ្លែងបញ្ជាក់ប្រាប់បាតកោថាគណៈបក្សកម្មាធិការប្រជ័យក្នុងការជំរុញឲ្យមានការស៊ើបអង្កេតពីភាពមិនប្រក្រតីនៃការបោះឆ្នោត ក៏ព្រោះតែមិនហ៊ានទទួលស្គាល់ការពិតហេតុនេះហើយជំរើសចុងក្រោយរបស់គណៈបក្សប្រជាជាតិនោះគឺទាមទារឲ្យមានការបោះឆ្នោតឡើងវិញ ក្រុមបាតកោរបស់មឺនអ្នកដែលបានចូលរួមហើយក្បួនតាវ៉ាជាមួយនឹងគណៈបក្សប្រជាជាតិកាលពីម្សិលមិញនេះភាគច្រើនជាកសិករហើយដែលបានធ្វើដំណើរពីបណ្ដាខេត្តជាច្រើនប្រាប់ទាំងនោះអះអាងថាពួកគេបានទុកចោលការប្រមូលផលស្រូវដំឡូងពោតជាដើមដើម្បីមករួមគ្នាជំរុញឲ្យមានការបោះឆ្នោតឡើងវិញនិងសម្ដោះអ្នកដឹកនាំ ពាក់ព័ន្ធនឹងការដង្ហែក្បួនធ្វើបាតកម្មរបស់គណៈបក្សប្រជាជាតិនិងការស្នាក់នៅលើទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15មិញសាលារាជធានីភ្នំពេញបានប្រតិកម្មថាគណៈបក្សប្រឆាំងមិនបានគោរពតាមការណែនាំរបស់ក្រសួងមហាផ្ទៃហើយនឹងការព្រមព្រៀងក្នុងកិច្ចប្រជុំរវាងសាលារាជធានីនិងមន្ត្រីបក្សប្រជាជាតិជាបន្តបន្ទាប់កន្លងមកនោះទេ ក្នុងលិខិតចុះថ្ងៃទី15ខែធ្នូអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញលោកខួនស្រេងបានបញ្ជាក់ថាការធ្វើបាតកម្មរបស់គណៈបក្សប្រជាជាតិបានរំលោភទៅលើចំណុចមួយចំនួនរួមមានការហែកក្បួនខុសពីលិខិតអនុញ្ញាតនិងស្មារតីកិច្ចប្រជុំមិនបញ្ចប់ការធ្វើបាតកម្មតាមច្បាប់កំណត់ព្រមទាំងបន្តស្នាក់នៅលើទីលានប្រជាធិបតេយ្យកាលពីយប់ថ្ងៃទី15ខែធ្នូ ប្រកាសបន្តធ្វើបាតកម្មនៅថ្ងៃទី16ខែធ្នូនេះដោយគ្មានការជូនដំណឹងមកសមត្ថកិច្ចចារលិខិតដដែលបន្តថាគណៈបក្សប្រជាជាតិត្រូវទទួលខុសត្រូវរាល់ឧបទ្ទវហេតុកើតឡើងជាពិសេសលើបញ្ហាសន្តិសុខសម្ដាប់ធ្នាប់សង្គមនិងបញ្ហាអនាម័យជាដើមវិទ្យុអេស៊ីស្រីមិនទាន់អាចតាក់ទងសុំការបញ្ជាក់ពីមន្ត្រីគណៈបក្សប្រឆាំងជុំវិញការលើកឡើងរបស់មន្ត្រីសាលាក្រុងនោះទេ ពីខេត្តពោធិ៍សាត់អនុវិញប្រជាពលរដ្ឋជាច្រើនគ្រួសាររស់នៅក្នុងឃុំអន្លង់រៀបស្រុកវាលវែងក្រុងនឹងលើកគ្នាទៅជួបអាជ្ញាធរនិងមន្ត្រីជំនាញពាក់ព័ន្ធដើម្បីឲ្យជួយដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ជាមួយនឹងក្រុមហ៊ុន MDS របស់លោកអុកញ៉ាត្រីភិបដែលបានអស់បន្លាយអស់រយៈពេលជិត4ឆ្នាំមកហើយនោះចាក់គម្រោងនេះធ្វើឡើងនៅបន្ទាប់ពីពួកគាត់ទទួលបានព័ត៌មានថា អាជ្ញាធរខេត្តពោធិ៍សាត់ក្រុងនឹងរៀបចំវេទិកាពិគ្រោះយោបល់និងដោះស្រាយបញ្ហាផ្សេងៗនៅសាលាស្រុកវាលវែងនាថ្ងៃទី16ខែធ្នូនេះគ្រួសារជនរងគ្រោះម្នាក់នៅខេត្តកំពង់ចាមបានស្វែងរកកិច្ចអន្តរាគមន៍ពីសំណាក់អាជ្ញាធរនិងអង្គការក្រៅរដ្ឋាភិបាលដើម្បីជួយឲ្យកូនត្រីរបស់គាត់បានត្រឡប់មកស្រុកខ្មែរវិញ ការស្វែងរកកិច្ចអន្តរាគមន៍នេះគឺនៅបន្ទាប់ពីបានទទួលដំណឹងថាមេខ្យល់ដែលនាំកូនគាត់ទៅធ្វើការនៅប្រទេសចិននោះគឺបានជួញដូរកូនត្រីគាត់ទៅវិញចាប់ពលិសកំពុងតាមស្វែងរកកោតមាសដែលក្រុមចោរបានលួចយកពីព្រះសក្តិមនីចិត្តដីនៅលើកំពូលភ្នំព្រះចត្រពអតីតរាជធានីឧដុង្គក្នុងខេត្តកណ្ដាល អ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកគៀតច័ន្ទរិទ្ធបានថ្លែងថាសមត្ថកិច្ចនៅមិនទាន់ដឹងថាតើកោតមាសនោះនៅទីណានៅឡើយទេរហូតមកដល់ពេលនេះប៉ុន្តែសមត្ថកិច្ចបានចាប់ខ្លួនឆ្មាំ 5 នាក់ដែលយាមព្រះសក្តិមនីចិត្តដីតាក់ទងនឹងហេតុការណ៍នេះចលនានាងជាទីមេត្រីកម្មវិធីផ្សាររយៈពេល 1 ម៉ោងនៃ វិទ្យុ អសីស្រីជាភាសាខ្មែរសម្រាប់ពេលនេះសូមបញ្ចប់តែប៉ុណ្ណេះ យើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអេស៊ីស្រីសូមអរគុណនិងសូមជម្រាបលា
sẽ sử dụng mọi biện pháp và thủ đoạn gian manh và tàn độc nhất để cai trị nhân dân. Đối với những kẻ có tham vọng quyền lực vô hạn thì xương máu của nhân dân chỉ là bạc rẻ. Liên tục chương trình, thưa quý vị, giá gạo xuất khẩu và tiêu dùng nội địa ở đồng bằng sông Cửu Long đang tăng cao. Tuy nhiên, nông dân hầu như đã bán hết lúa với giá thấp, còn doanh nghiệp lại nói gạo tồn kho không đủ cho xuất khẩu. Nam Nguyên tìm hiểu vấn đề này. Gạo xuất khẩu của Việt Nam từ trước đến nay đều chào giá thấp hơn.